បានរៀនបានចេះហើយយើងធ្វើហើយការធ្វើអាជីវកម្មយើងកុំតាន់អើធ្វើធំភ្លាមយើងកុំតាន់អើគិតមុខស្មានភ្លាមបើយើងនិយាយឲ្យចំបានន័យថាយើងលក់ទៅឲ្យមនុស្សប៉ុន្តែយើងមិនតាន់ដឹងថាលក់អ្វីទេហើយយើងក៏មិនតាន់ដឹងអំពីឥរិយាបថនៃការប្រើប្រាស់របស់មនុស្សដែរដូច្នេះអ្វីដែលយើងត្រូវធ្វើគឺយើងត្រូវសិក្សាអំពីមនុស្សនៅក្នុងសង្គមសិនតើយើងមានបំណងចង់រកស៊ីនៅក្នុងភូមិណាក្នុងឃុំណាក្នុងស្រុកណាក្នុងខេត្តណាក្នុ